សួស្តីបងប្អូនថ្ងៃនេះអ្នកខ្ញុំធ្វើទឹកគ្រឿងចាស់បងប្អូននេះខ្ញុំជម្រាបប្រាប់យកមិញថាអ្នកខ្ញុំនឹងធ្វើទឹកគ្រឿងថ្ងៃនេះចាប្រឆ្ងោត្រីយកមិញហើយណាបងប្អូនឥឡូវនេះខ្ញុំចាប់ដើមលីងត្រប់នេះអ្នកខ្ញុំឆ្ងោវាសិនណាបងប្អូនឆ្ងោវាមកពុះសិនចាំឲ្យយកមិញវាស្រស់ទឹកឲ្យយកមិញ Nhìn lên cho mình một tay cho một tâm Thạch mấy cái bông bông Chà, mình ngồi để có ọc chơi Trọt mít Giờ mình chào về sân Chào về mầm cơm đó Ba chơi mà nó kì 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 đó Hay giờ là đạo về sọt tắt đó Thì chăm vô mà lìm Lìm lộ đó về chân á bông bông ແຕ່ນະໄຕໄຊງາວແນ່ຂ້ອຍຍົດຊງາໄຕຍັງເຄີຍມັນດອກໄຕມົນມົນເຈົ້າຖອດຕາພໍໄຕຄໍບໍ່ບໍ່ມັນເມື່ອເຈົ້າເຄີຍໄຕສອບຕາໄຕສອບບໍ່ອັດຊີນໃນຊງາຍັງນັກບອກປອກສະໄບໃຫ້ໃຈຊັ້ນໃສ່ໃບໃຫ້ຄ້າວຕາບອກສະໄບໃຫ້ໃຈມາໄປຍິນເຖິດຕະຄືງໂຕຄລັກຄືງຍັງໃຫ້ຄ້າວບໍ່ພໍ ก็ฝากสายเนี่ยบ่าวๆจ้ะเก็บบ่อสบายไปจิ๋งสบายอ่ะมาเลยเนี่ยเก็บตกเวียบ่าวๆจ้ะ đạn freezer tóc các về na dừng thời nó bị chóc dừng giờ mà trông về chả cái bạc này dừng mờ vừa ăn chè nhỏ hấp bông bốn chả giặt các bông bốn chả bông bốn trót những khiêm linh chả nữa chả những khiêm nó bọc ý đâu bông bốn នេះបុកក្រមកតិចបងប្អូនបងស្រីម្នាក់នោះក៏ថាបុកត្រប់មិនម៉ត់គាត់បុកអត់ម៉ត់ខ្ញុំអត់ដឹងថាគាត់បុកបែបណាក៏មានកម្លាំងដៃបុកដឹងថាគាត់បុកអត់ម៉ត់ឬក៏គាត់លេងគាត់អត់ដាក់ខ្លាញ់បងប្អូនលេងយើងដាក់ខ្លាញ់បន្តិចបន្តិចចាដើម្បីឲ្យវាពង จ้ะยังลิงข้าวดักคลั่งได้เวสวดน่ะบอกเต้าเวสวดให้บ่ยิงจ้องให้เวพอยละอ๋อยิงฉาวเวบ่ติ๋งๆเต้าจ้ะยิงบอกละพอยบ่ครับฉาวแต่นําก็เวใจอาจิตคลั่นตรอบจ้ะบอกบ่จ้ะบ่าวๆนี่เพิ่นบอกไตรจ้ะ ไตรฉาวนี่ខ្ញុំធ្វើត្រីឆ្ងោមដងធ្លាប់តែជៀនត្រីខអូនឥឡូវធ្វើត្រីឆ្ងោមត្រីនេះមានជាតិណាបងប្អូនចាមានជាតិខ្លាំងធ្វើនំបញ្ចុកឆ្ងាញ់ណាស់ទឹកនំបញ្ចុក บอกโอ้นี่เข้มนูรีตะเกรือบถ้าตะเกรือบอกโอ้นเลยจ้ะนี่ตะปะฮอกบ่าวๆจ้ะตะปะฮอกจูกรอดนี่เข้มหนักทั้ง2หมกบ่าวๆอ่ะเลื้องให้นําอะเคียว Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ោកន្លះស្ទើស្កោអូអានឹងបើអត់បាយបន្តិចមិនឆ្ងាញ់ទេថែមកន្លះល្ប្រេទៀតត្រប់នេះខ្ញុំបុកនេះមិញត្រប់មកទេខ្ទឹមចាហើយនេះត្រីចាត្រីឆ្ងោនេះខ្ញុំបុកដែរចាបងប្អូនបុកឲ្យវាម៉ត់បន្តិចណាបងប្អូនបងឲ្យរើសឆ្អឹងថែមទៀតខ្លាចលោមានឆ្អឹងចាខ្ញុំខាតទឹកត្រីបន្តិចមកវិញប្រហុកវាអត់ប្រៃគ្រប់គ្រាន់បងប្អូនចាថែមកន្លះវិញពីឯងតែគ្រឿងនេះខ្ញុំចាបងប្អូននេះខ្ញុំទៅតែគ្រឿងអត់ដែរចាអត់ត្រប់ទេបើអត់មានត្រប់ប្រទេសញ៉ាំមកបានតាមពិតបើគ្មានក៏អាចញ៉ាំបានទេបងប្អូនយើងគ្មានយើងនឹងតែរយណាដោយសារតែវាមានណាបងប្អូនបានយើងខ្ញុំចោលអត់បានហើយនេះសម្ដែងតៃបងប្អូនយើងខ្ញុំបុកហើយហើយខ្ញុំថែស្មើបងប្អូនតើរសជាតិវាយ៉ាងណាស្ទើប្រៃតិចរយពីបងប្អូនខៀវមួយកលឿងមួយ final ប្លុកបងប្អូនមែនទេបងប្អូនឆ្ងាញ់ល្មមចាបងប្អូនទឹកគ្រឿងនេះខ្ញុំហើយចាបងប្អូននេះបែបនេះឯងទឹកគ្រឿងមួយសែតនេះខ្ញុំចានេះខ្ញុំមាននេះខ្ញុំមាន squash ហើយស្វាយខ្ចីស្ពៃក្តោបហើយស្ពៃកញ្ញាំងម្រះសក់ប្រូកូលីឆៅហើយនឹងដើមសាឡារីបងប្អូនហើយនឹងសណ្តែកចាហើយប្រូកូលីឆ្អិនហើយនឹងស្ប្រោតហើយនេះស្កេរសស្ពីរីកេសហើយស្ប្រោតនេះខ្ញុំជួយចិត្តណាស្ពីរីកេសនេះចាលុបលុបមួយម៉ាត់មើលចាបងប្អូនហ្នឹងបងប្អូនយាយបងប្អូនទៅក្រឹងនឹងខ្ញុំចា៎ជួយ Subscribe ណែមួយផងបងប្អូនចា៎បាយបាយ